ក្នុងឆ្នាំ2024ការរលួយជាមួយ YouTube TikTok ឬក៏ Facebook Reel កំពុងល្បីខ្លាំងរលួយបានច្រើនសម្រាប់បងប្អូនចង់រលួយជាមួយ YouTube TikTok ឬក៏ Facebook Reel ហើយមិនដឹងបង្កើត content ឬក៏វីដេអូប្រភេទអ្វីក្នុងវីដេអូនេះខ្ញុំមាន content មួយប្រភេទឬក៏វីដេអូមួយប្រភេទចែកជូនទៅបងប្អូនទាំងអស់គ្នាអាចបង្កើតបានងាយស្រួលហើយរកលុយបានច្រើនការបង្កើតវីដេអូដែលយើងមិនចាំបាច់បញ្ចេញមុខដោយយើងប្រើប្រាស់ជាមួយនឹង stickman ឬក៏ cartoon យើងប្រើប្រាស់សំឡេងជាមួយនឹង AI ហើយអ្វីដែលពិសេសទៅទៀតនោះយើងបង្កើតវីដេអូសន្ទនាគ្នាដែលកំពុងល្បីខ្លាំងខ្ញុំគិតថាបងប្អូនចាប់អារម្មណ៍អូខេយើងចាប់ផ្ដើមទាំងអស់គ្នាតែម្ដង Hey Alex, check out this apple. They say it keeps the doctor away. But what's it actually doing? Easy. Apples have all this cool stuff like vitamins and fiber. It's like they're saying, "Don't worry, I got you covered." Oh, so apples are like our bodyguards. Imagine if fruit was actually guarding us. Apples in tiny suits, watching out for us. Exactly. But apples aren't the only bodyguards. Take this orange, vitamin C superhero. Keeps you strong, especially in the winter. I am Orange, the defender against coughs and sneezes. Fear not, mortals. Nailed it, orange. And bananas help your muscles, like after you run around or play games. So bananas are like personal trainers? All right, kid, let's get those muscles moving. Pretending to be a banana with a whistle. Wow, so each fruit has a different superpower? That's awesome. We should try them all. Exactly. Every fruit brings something different to the team. So when you're picking a snack, it's like building your own superhero squad. So remember, kids, every fruit is fantastic and has its own superpower. Pick a mix and you'll be unstoppable. ជំរាបទៅបងប្អូនអរគ្នាចូលមកក្នុង website ChatGPT នេះដើម្បីឲ្យ AI ជួយរៀបចំ script របស់យើងដើម្បីបង្កើតជាចេញជាសាច់រឿងមួយដាក់ចូលទៅក្នុងតួអង្គរបស់យើងអូខេយើងខ្ញុំទៅសេscript បែបនេះដើម្បីឲ្យ AI រៀបចំឲ្យយើងអូខេខ្ញុំចុចសញ្ញាព្រួយឡើងលើ AI រៀបចំ script របស់យើងរួចរាល់យើងបន្ទាប់ពីយើងបាន script បែបនេះហើយបងប្អូនអរគ្នាយើងត្រូវបង្កើតចេញជាសំឡេងយើងប្រើប្រាស់ជាមួយនឹង website Eleven Lab ដើម្បីបង្កើតសំឡេងឲ្យយើងអូខេអញ្ចឹងខ្ញុំ copy នេះអូខេ copy កន្លែងនេះ copy អក្សរដែលតួអង្គនិយាយអូខេតមកចូល website Eleven Lab អូខេបងប្អូនចុច go to app បណ្ដោះត្រង់ចំណុចនេះខ្ញុំផាសចូលអក្សរដែលយើង copy ឲ្យមិញចូលតមកបងប្អូនកលេចមើលផ្នែកខាងក្រោមកន្លែងនេះជាកន្លែងមួយសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសសំឡេងតើបងប្អូនចូលចិត្តសំឡេងមួយណាដែលត្រូវជាមួយនឹងសាច់រឿងរបស់យើងបងប្អូនឆ្លាញ់មួយណាយកមួយហ្នឹងទៅអូខេឧទាហរណ៍ឆ្លាញ់ GG នេះអូខេយក GG ហ្នឹងទៅបន្តមកគឺបងប្អូនអរគ្នាចុច generate speed បានរួចរាល់បន្តមកគឺបងប្អូនចុច download បន្តមកបងប្អូនអរគ្នាយើងចូលមកក្នុង ChatGPT ទៅដែរបងប្អូន copy មួយទៀតអូខេតួអង្គទី2អូខេ copy បន្តមកបងប្អូនផាសដដែលបន្តមកបងប្អូនអរគ្នាជ្រើសរើសសំឡេងផ្សេងមួយទៀតដើម្បីធ្វើការសន្ទនាគ្នាឧទាហរណ៍ថាខ្ញុំយក John Kid នេះអូខេនេះជាការឧទាហរណ៍សម្រាប់បង្ហាញបងប្អូនអរគ្នាបន្តមកគឺបងប្អូនចុច generate speed យើងរួចរាល់ហើយបន្តមកគឺបងប្អូនចុច download បន្តទៀតអញ្ចឹងបងប្អូនអរគ្នាធ្វើបែបហ្នឹងរហូតតតែអស់ script របស់យើង script មិនច្រើនប្រហែលទេខ្លីដែរទេបងប្អូនណាឃើញទេខ្លីមានការសន្ទនាគ្នាទៅវិញទៅមកអូខេបងប្អូនតាមតន់បន្ទាប់ពីយើងបានបង្កើតជាសំឡេងរួចរាល់អស់ហើយអញ្ចឹងចំណុចបន្តបងប្អូនអរគ្នាយើងយកសំឡេងទាំងអស់នេះគឺយកមកផ្គុំគ្នានៅក្នុងកម្មវិធី CapCut ដើម្បីងាយស្រួលឲ្យតួអង្គរបស់យើងមានការសន្ទនាគ្នាអូខេយើងចូលក្នុងកម្មវិធី CapCut នេះខ្ញុំ import សំឡេងរបស់យើងចូលខ្ញុំ import រួចរាល់បន្ទាប់មកខ្ញុំយក Chris 01ដែលជាសំឡេងរបស់ Chris ដែលចាប់ផ្ដើមដំបូងអូខេបន្ទាប់មកបងប្អូនអរគ្នាខ្ញុំយក hole មួយមកដាក់ខាងក្រោមអូខេ hole កន្លែងនេះបងប្អូនតាមឲ្យទាន់អូខេ hole នេះមានន័យថាគឺជាកន្លែងមួយសម្រាប់ទុកឲ្យតួអង្គមួយទៀតចាំស្ដាប់អូខេអញ្ចឹងបងប្អូនអរគ្នាយើងចាប់ដើមដាក់ជាមួយនឹង Alex បងប្អូនណាអញ្ចឹងមានន័យថាយើងបង្កើតបែបហ្នឹងងាយស្រួលនឹងដាក់ចូលនៅក្នុងតួអង្គរបស់យើងតមកខ្ញុំ copy hole ឡើងនេះមកដាក់នៅខាងលើវិញអូខេពេលដែល Alex និយាយគឺមានន័យថា Chris គឺចាំស្ដាប់អត់មានកាយវិការអត់មាន mode និយាយអីទេអូខេអញ្ចឹងតមកខ្ញុំចាប់ដើមដាក់ជាមួយនឹងChris ទី2អូខេតមកខ្ញុំ copy នេះយកមកដាក់ដដែល
យើងតម្រៀបបែបហ្នឹងបងប្អូនទាំងគ្នាខ្ញុំបង្រួមឲ្យទូចអូខេតើមកខ្ញុំដាក់ elect ទី2អូខេខ្ញុំដាក់ជាមួយនឹង hold it ខាងលើមកបងប្អូនធ្វើបែបហ្នឹងតើតែអស់ script ឬក៏តើតែអស់ការពាក្យសន្ទនាគ្នាដើម្បីដាក់ចូលទៅក្នុងតួអង្គរបស់យើង crease ទី3អូខេអូខេបងប្អូនទាំងគ្នាអញ្ចឹងយើងតម្រៀបបែបហ្នឹងនេះគឺជាវិធីសាស្ត្រថ្មីសម្រាប់ចែករំលែកដល់បងប្អូនទាំងគ្នាក្នុងការបង្កើតតួអង្គតុក្កតានេះឯងរបៀបនៃការ export បងប្អូនទាំងគ្នាយើង copy ខាងលើចេញសិនយើងកាត់ចេញសិនអូខេបន្តមកគឺបងប្អូនចុច export អូខេជ្រើសរើសដាក់ឈ្មោះឬក៏ជ្រើសរើសទីតាំងដែលយើងត្រូវ export ចេញយើងយក audio បន្តមកយើងចុច export ចំណុចបន្ទាប់យើង export សំឡេងទី2អូខេបន្តមកគឺបងប្អូនចុច export ដាក់ឈ្មោះជ្រើសរើសទីតាំងបន្តមកចុច export ជាការស្រេចចំណុចបន្ទាប់យើងចាប់ផ្ដើមបង្កើតជាមួយតុក្កតាធ្វើការសន្ទនាគ្នាតែម្ដងយើងប្រើប្រាស់ជាមួយនៅ website Adobe Express មកបង្កើតចេញជាតុក្កតាបងប្អូនធ្លាប់ឃើញតែខ្ញុំបង្កើតមួយតួអង្គអញ្ចឹងនៅក្នុងវីដេអូនេះនៅក្នុងពេលនេះខ្ញុំបង្ហាញ2តួអង្គធ្វើការសន្ទនាគ្នាតែម្ដងខ្ញុំគិតថាបងប្អូនមួយចំនួនចម្លែកពួកគាត់ធ្លាប់តែឃើញធ្វើតែមួយបានអញ្ចឹងអត់មានអាចដាក់2បានមិនអាចដាក់3បានទេអញ្ចឹងខ្ញុំប្រាប់វិធីសាស្ត្រល្បិចរបៀបនៃការបង្កើតវីដេអូសន្ទនាគ្នាងាយស្រួលនៅក្នុង Adobe Express នេះខ្ញុំចុច Get Adobe Express Free បងប្អូនអរគ្នាឃើញកន្លែងនេះanimate character មកដល់ត្រង់ចំណុចនេះខ្ញុំដាក់ជាមួយនឹង background ខ្ញុំមួយអូខេ background របស់ខ្ញុំអូខេ size ខ្ញុំយក YouTube អូខេបែបនេះតួអង្គខ្ញុំជ្រើសរើសតួអង្គមួយអូខេខ្ញុំយកតួអង្គមួយនេះបង្រួបឲ្យទូចតិចបែបនេះអូខេបងប្អូនអរគ្នាធ្វើយ៉ាងណាដើម្បីអាចដាក់ជាមួយតួអង្គមួយទៀតពេលយើងដាក់មួយទៀតអត់បានទេមែនទេឃើញទេអូខេអញ្ចឹងបងប្អូនអរគ្នាតាមមួយខ្ញុំដាក់បែបនេះសិនអូខេបែបនេះសិនបន្ទាប់មកខ្ញុំចុច enhance speed ខ្ញុំចុច browse ទាញសំឡេងចូល elect សំឡេង elect អូខេបងប្អូនរងចាំបន្តិចឲ្យវាដើរចប់សិនបន្ទាប់ពីដើរចប់ហើយបងប្អូនអរគ្នានឹងកលេចឃើញឡើងនេះ open in editor បងប្អូនមួយចំនួនប្រកាសជាមិនបានចាប់អារម្មណ៍ទេអូខេអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកដល់ត្រង់ចំណុចនេះជាកន្លែងសម្រាប់បងប្អូនធ្វើការ edit វីដេអូរបស់យើងអញ្ចឹងយើងទុកម្ដុំសិនបងប្អូនណាទុកកន្លែងនេះម្ដុំសិនបងប្អូនអរគ្នាបើក tab ថ្មីចូលមកក្នុង Adobe Express កន្លែងនេះម្ដងទៀតមាន tab 2ណា tab ទី1យើងចូលមកក្នុងត្រង់ចំណុចនេះហើយតោះនេះបងប្អូនយើងបើក tab ថ្មីដើម្បីចូលមកក្នុង Adobe Express ម្ដងទៀតនៅត្រង់ចំណុចនេះអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺបងប្អូនជ្រើសរើសតួអង្គមួយយកមកដាក់អញ្ចឹងខ្ញុំយកតួអង្គមួយនេះបន្ទាប់មកខ្ញុំចុច enhance speed អូខេបន្ទាប់មកខ្ញុំចុច browse ដើម្បីទាញសំឡេងចូលអូខេសំឡេង crease បងប្អូនរងចាំរហូតវាដល់ចប់មកដល់ត្រង់ចំណុចនេះបងប្អូនអរគ្នាចុចកន្លែងនេះ open in Adobe Express មកដល់ត្រង់ចំណុចនេះបងប្អូនអរគ្នាបងប្អូន copy បងប្អូននឹងឃើញ error បងប្អូន copy បន្ទាប់មកបងប្អូន paste មកកន្លែងនេះបងប្អូននឹងឃើញ error មួយកន្លែងនេះបងណាយើងមិនអាចឲ្យ copy បានទេក្នុងលក្ខខណ្ឌដែលយើងមិនទាន់បាន save ឥឡូវយើងត្រូវធ្វើម៉េចទៅអាច copy មកផាសក្នុងនេះបានអូខេបងប្អូនចុចមកកន្លែងនេះឃើញសញ្ញាក្រហមនេះមួយនេះពណ៌អំពងមូក្រហមនេះអញ្ចឹង save បងប្អូនអរគ្នាចុចមកកន្លែង save កន្លែងនេះអូខេ save កន្លែងនេះយើងកំពុងតែ working បងប្អូនចាំបន្តិចអូខេបងប្អូនចុចតែប៉ុណ្្នឹងទៅបានហើយតមកបងប្អូនឃើញបាត់កន្លែងនេះមួយមិនឃើញពងមូក្រហមណាលើបាត់ហើយអញ្ចឹងបងប្អូនអាច copy អូខេ copy តមកបងប្អូនយកមក paste អូខេឃើញដែរហើយបងប្អូនបាទអញ្ចឹងបងប្អូនរងចាំបន្តិចមកចំណុចបន្ទាប់បងប្អូនអរគ្នាតើទៅធ្វើយ៉ាងណាទៅអាចបង្ហាញតួអង្គបរោះយើងមួយទៀតបងប្អូនកលេចមកមើលកន្លែងនេះណាយើងចុចទៅលើវីដេអូហ្នឹងទៅអូខេបន្តមកបងប្អូនចាប់ទាញឡើងនេះចាប់ទាញមកបង្ហាញមកតមកបង្ហាញត្រឹមបានអូខេពាក់កណ្ដាលម្នាក់ទៅអូខេជាការស្រេចឃើញទេអញ្ចឹងបងប្អូនអាច play តិចមកនេះឃើញទេពេលតួអង្គស្រីនិយាយខាងនេះអត់និយាយទេឃើញទេព្រិចភ្នែកធម្មតាយ៉ាងទៅឃើញទេនេះគឺជាវិធីសាស្ត្រក្នុងការបង្កើតតុក្កតាសន្ទនាគ្នាបានយ៉ាងងាយល្អស្រួលបំផុតសម្រាប់បងប្អូនទាំងគ្នាអាប់ឡូតចូលទៅក្នុង YouTube TikTok ឬក៏ Facebook អីយ៉ាងទៅណាឃើញស្រួលបងប្អូនឃើញស្រួលបងប្អូនមិនបាច់ចាំញ៉ៃញ៉ៃច្រើនទេមិនបាច់ទៅ edit នៅក្នុងកម្មវិធី CapCut ឬក៏ edit នៅក្នុងកម្មវិធីផ្សេងទេប្រើបែបហ្នឹងគឺល្អបំផុត
ខ្ញុំគិតថាបងប្អូនចាប់អារម្មណ៍បងប្អូនចង់បង្កើតទាំងអស់គ្នានេះគឺជាទិញនៃថ្មីវិធីសាស្ត្រថ្មីចែករំលែកបងប្អូនដល់គ្នាខ្ញុំគិតថាបងប្អូនអាចបង្កើតបានហើយបងប្អូនចាប់អារម្មណ៍ទៅលើ content ប្រភេទហ្នឹងអូខេអត់មានអីកែទៀតទេបងប្អូនណាអត់មានកែទៀតទេឃើញទេឃើញលុយទេអត់ទេអត់កែទៀតទេបន្តមកបងប្អូនអរគ្នាយើងចាប់ដើម download វីដេអូនឹងចេញតែម្ដងបងប្អូនឡើងនេះចូលឡើង download នេះមកអូខេបន្តមកតកតងទៅនឹងទំហំគឺពិសេសហើយ18 original size នេះអូខេឬក៏ 4K អាស្រ័យទៅលើបងប្អូនគ្នាតែការទិញណាហ្នឹងអូខេ18បានណាគឺពិសេសបំផុតហើយបន្តមកគឺបងប្អូនចុច download អូខេកំពុងតែ download អូខេបងប្អូនទាំងគ្នានេះគឺជាវិធីសាស្ត្រក្នុងការបង្កើតតុក្កតាសន្ទនាគ្នាងាយស្រួលដើម្បីយើង upload ចូលទៅក្នុង YouTube TikTok ឬក៏ Facebook រៀនដើម្បីសាងប្រាក់ចំណូលបានខ្ញុំគិតថាបងប្អូនចាប់អារម្មណ៍បងប្អូនចង់បង្កើតទាំងអស់គ្នាអញ្ចឹងមើលវីដេអូរបស់ខ្ញុំហើយទៅបង្កើតទាំងអស់គ្នាតែម្ដងដើម្បីមានវីដេអូដាក់ចូលទៅក្នុង YouTube របស់បងប្អូន TikTok របស់បងប្អូន Facebook របស់បងប្អូនអូខេក្នុងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងចែករំលែកបងប្អូនអរគ្នាសង្ឃឹមថាបងប្អូនអាចធ្វើបានទាំងអស់គ្នាយល់ទាំងអស់គ្នាហើយក៏ឆ្លាស់ចិត្តទាំងអស់គ្នាក្នុងការតិចនិចនៃការបង្កើតវីដេអូតុក្កតាសន្ទនាគ្នាអូខេអរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ